បាទអីអេមពែរ100បងប្អូនមកកំពុងដល់បិញចុំបាទក្តាប់គុកតែម្ដងបាទពូម៉ាក់នេះដែរកំពុងដល់លបីបាទពីអេមពែរ100ពីអេម1000បាទថែមជូនគ្រប់ចង្វាក់គ្រប់សំលើជូនបងប្អូននេះបាទបញ្ចូលសំលើបាទកុកកេះថ្មីថ្មីតែម្ដងបាទបាទតម្លៃបាទតម្លៃទូថ្លៃទេបងប្អូនបាទតម្លៃទូថ្លៃហើយលេងបានគ្រប់ចង្វាក់ខ្មែរបាទចង្វាក់ថ្មីចាស់បាទថ្មីថ្មីអាប់ដេតថ្មីថ្មីជូនបងប្អូនជានិច្ច ដែលបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងបានតែដុកទ័រអបាននៅមានអាស័យឋានៅផ្សារហេងលីបាទបាទពី AM 200 បងប្អូនមកមកកកនេះកំពុងតែលបីបងប្អូនមកបាទបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ហើយ EK 50 ខ្លះខែទៀតហ្នឹងអញ្ចឹងបងប្អូនអាចអញ្ជើញបាទមកផ្ទះរុកទៅអបើមានចំណាប់អារម្មណ៍អាចអញ្ជើញតាក់ទងបានទាំងអស់គ្នាបាទបាទទិន្នន័យយើងមានការធានាត្រឹមត្រូវបងប្អូនបាទមានការធានាត្រឹមត្រូវបាទបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងបានផ្ទះរុកទៅអយាមការធានាយើងធានាឲ្យមួយឆ្នាំបាទក្នុងការធានានេះយើងហ្វ្រីទាំងសេវាជួសជុលទាំងគ្រឿងបន្លាស់បាទបងប្អូនបាទជួយแชร์ផងបាទហ្វ្រីទាំងសេវាជួសជុលនិងគ្រឿងបន្លាស់បាទហ្
hay giấy riêng mắt dân thôi chân mà hay dân miền ai cả xa miền bà vì cai bắt chu bằng ôn trầm trâu mình từ lúc ấy chết là lúc ấy cho này bà là miền bạch hà là tôi có trâu mình này bà lẽ khán cứ bằng ôn cùng ai từ lên không tất hay vô nhu đâm mà ai là khâu cho mong dân thôi chun bà vượt thôi chun free trầm đâu mà dương miên ban sầm rết sầm răng mà sầm mà lơ rú rú chun bằng bốn tài mà đong mà chân bằng bốn là miên chậm nằm ở răng mà chân một tẹt tôn to ta đồng tơ ọ mà